ជាកិច្ចចាប់ដើមលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់លោកត្រឹមចុះហត្ថលេខាលើបទបញ្ជាបញ្ឈប់ការបំបែកគ្រួសារពួកជនចំណាក់ស្រុកនៅឯព្រំដែនសហរដ្ឋអាមេរិកពួកសមាជិកសភាសហរដ្ឋអាមេរិកនិងក្រុមសិទ្ធិមនុស្សមានប្រតិកម្មដល់បទបញ្ជានីតិប្រតិបត្តិរបស់លោកត្រឹមមិនទាន់មានសញ្ញាណាមួយអំពីការលុបបំបាត់នុយក្លេអ៊ែររបស់ប្រទេសកូរ៉េខាងជើងនៅឡើយទេនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអាជ្ញាធរថាគ្រោះថ្នាក់ចរាចរណ៍លើព្រះអង្គម្ចាស់នរោត្តមរណរដ្ឋគឺបង្កដោយរថយន្តឈ្នួលដឹកខួចចំណោះមិនមែនជាការធ្វើឃាតនោះទេចំពោះរឿងនេះលោកនាយឧត្តមសេនីយ៍ហឹមយ៉ានអះអាងថាយើងបានបញ្ជាក់ជូនសាធារណជនអំពីទិដ្ឋផលសង្កេតរបស់យើងគឺជាគ្រោះថ្នាក់ចរាចរណ៍បាទគ្រោះថ្នាក់ចរាចរណ៍សុទ្ធសាធអញ្ចឹងយើងសូមបដិសេធទាំងស្រុងនៅការលើកឡើងព័ត៌មានទាំងឡាយណាដែលផ្សេងអំពីទិដ្ឋផលនៃការស៊ើបអង្កេតនេះបទសម្ភាសន៍របស់ VOA ជាមួយអនុប្រធានគណៈបកហ្វុនស៊ិនពេជ្រគឺលោកយូហុកគ្រីស្ដីអំពីស្ថានភាពរបស់ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋនិងគណៈបកហ្វុនស៊ិនពេជ្រហើយនឹងកម្មវិធី Hello VOA ប្រចាំខែស្ដីអំពីការប្រឆាំងអំពើពុករលួយនៅរាត្រីនេះយើងនឹងពិភាក្សាអំពីគំរូនៃការបោះសម្អាតមន្ត្រីពុករលួយនៅម៉ាឡេស៊ីនិងមេរៀនសម្រាប់កម្ពុជាសំឡេងអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍បទសម្ភាសន៍ហើយនឹងកម្មវិធី Hello VOA ក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតចាសសូមអញ្ជើញលោកសុមេតអរគុណមួយថ្ងៃក្រោយពីលោកប្រធាននាយកប្រដ័យសហរដ្ឋអាមេរិក Donald Trump ប្រែក្រឡាគោលនយោបាយមួយនៃការបំបែកគ្រួសារពួកជនចំណាក់ស្រុកនៅឯព្រំដែនរវាងសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ីកសភាតំណាងរាស្ត្រអាមេរិកមានកំណត់បោះឆ្នោតនៅថ្ងៃប្រហស្សនេះអំពីសេចក្តីព្រាងច្បាប់ពីរដែលដោះស្រាយបញ្ហាបំបែកគ្រួសារនិងបញ្ហាឯទៀតទៀតដែលបានបណ្ដាលឲ្យគណៈបកនយោបាយធំធំរបស់ប្រទេសអាមេរិកមានការខ្វែងគំនិតគ្នាលទ្ធផលនៃការបោះឆ្នោតនេះមិនទៀងទាត់ទេវិធានការមួយមានភាពតឹងតែងចំណែកឯវិធានការមួយទៀតជាការសម្របសម្រួលមួយរវាងពួកអភិរិយនិយមនិងពួកមិននិយមជ្រុលនៃគណៈបក្សសាធារណរដ្ឋសេចក្តីព្រាងច្បាប់សម្របសម្រួលនេះមានរួមបញ្ចូលមាត្រា1តម្រូវឲ្យពួកកុមារនិងឪពុកម្ដាយពួកគេត្រូវខាត់ខ្លួនជាមួយគ្នានៅពេលឆ្លងកាត់ព្រំដែនដោយខុសច្បាប់សេចក្តីព្រាងច្បាប់នេះក៏នឹងផ្ដល់ប្រាក់ 25,000 លានដុល្លារសម្រាប់ការកសាងកំផែងតាមព្រំដែនដែលលោកត្រាំបានសន្យាថានឹងស្ថាបនាផ្លាស់ប្ដូរការចាប់ឆ្នោតដើម្បីទទួលទឹកធាការឲ្យទៅជាប្រព័ន្ធមួយផ្អែកលើគុណសម្បត្តិនិងផ្ដល់ផ្លូវមួយទៅកាន់ការទទួលសញ្ជាតិអាមេរិកសម្រាប់ពួកជនអន្តោប្រវេសន៍វ័យក្មេងគ្មានឯកសារដែលបានមកកាន់សហរដ្ឋអាមេរិកនៅពេលជាកុមារអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington នៅក្រៅមានប្រតិកម្មអមិត្តអន្តរជាតិជាច្រើនមកលោកប្រធានាធិបតី Donald Trump បានចុះទៅលេខាលើប័ណ្ណបញ្ជានីតិប្រតិបត្តិមួយកាលពីថ្ងៃពុធដើម្បីបញ្ឈប់គោលនយោបាយចម្រុងចម្រាស់មួយដែលបំបែកពួកកុមារចំណាក់ស្រុកពីឪពុកម្ដាយពួកគេដែលបានឆ្លងកាត់ព្រំដែនដោយខុសច្បាប់ពីប្រទេសមិចស៊ីកចូលមកក្នុងសហរដ្ឋអាមេរិកបទបញ្ជានីតិប្រតិបត្តិនេះដែលលោកត្រាំបានចុះទៅលេខាបានអំពាវនាវដល់លោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិក James Mattis ឲ្យចាត់វិធានការត្រឹមត្រូវតាមច្បាប់ទាំងអស់ដែលមានដើម្បីផ្ដល់ទីស្នាក់អាស្រ័យដល់ពួកជនអន្តោប្រវេសន៍នៅកន្លែងដែលមានស្រាប់ឬក៏សាងកន្លែងស្នាក់អាស្រ័យថ្មីប្រសិនបើជាការចាំបាច់ប្រតិកម្មដល់បទបញ្ជារបស់លោកត្រាំមានច្រើនហើយមានភាពជំរងចរាស់ផងដែរដោយពួកមន្ត្រីខ្លះនិយាយថាបទបញ្ជានីតិប្រតិបត្តិនេះនៅតែមិនអាចដោះស្រាយបញ្ហានេះបានទេលោកសេណាស៊ីផេឡូស៊ីប្រធានក្រុមភៀតតិចនៅក្នុងសភាតំណាងរាស្ត្រអាមេរិកបានមានប្រសាសន៍ថាបទបញ្ជានីតិប្រតិបត្តិរបស់លោកប្រធាននាយកប្រដ័យស្វាស្វែងជំនួសទម្រង់មួយនៃការរំលោភលើកុមារជាមួយនឹងទម្រង់មួយទៀតនៃការរំលោភនេះជាជាងការពីក្រុមកុមារដែលមានការតក់ស្លុតលោកប្រធាននាយកប្រដ័យបានបញ្ជារដ្ឋមន្ត្រីយុតិធម៌លោកឲ្យបើកផ្លូវឲ្យមានការឃុំឃាំងយូរ
នៅគ្រួសារពួកជនចំណាក់ស្រុកក្នុងស្ថានភាពដូចជាគុកកងយោធាសហរដ្ឋអាមេរិកប្រុងប្រៀបផ្ដល់កន្លែងស្នាក់អាស្រ័យដល់ពួកបរិសស្ត្រីនិងកុមារត្រូវឃុំឃាំងដោយសារបានចូលក្នុងប្រទេសអាមេរិកដោយខុសច្បាប់នៅតាមបណ្ដោយព្រំដែនភាគនិរតីរបស់ប្រទេសអាមេរិកបទបញ្ជានីតិប្រតិបត្តិត្រូវចុះទីលខាដោយលោកប្រធាននាយកប្រទេសដូណាល់ត្រាំកាលពីខែពុធបានអំពាវនាវដល់លោករដ្ឋមន្ត្រីក្រសួងការពារប្រទេសសហរដ្ឋអាមេរិកឲ្យចាត់វិធានការត្រឹមត្រូវតាមច្បាប់ទាំងអស់ដើម្បីផ្ដល់កន្លែងស្នាក់អាស្រ័យសម្រាប់ពួកជនអន្តរប្រវេសន៍នៅកន្លែងដែលមានរួចសាច់ហើយនិងកសាងកន្លែងថ្មីទៀតប្រសិនបើជាការចាំបាច់លោកម៉ាទីសបានមានប្រសាសន៍ប្រាប់ពួកអ្នកខ្សែថាយើងគ្រប់គ្រងក្រសួងសន្តិសុខមាតុភូមិលោកបាននិយាយដូច្នេះកាលពីថ្ងៃពុធនៅមុនជំនួបមួយនៅឯក្រសួងការពារប្រទេសសហរដ្ឋអាមេរិកជាមួយរដ្ឋមន្ត្រីក្រសួងការបរទេសការពារប្រទេសអាល្លឺម៉ង់កន្លែងយោធា4គឺ3នៅក្នុងរដ្ឋ Texas និង1កន្លែងនៅក្នុងរដ្ឋអកនសូបានត្រូវពិចារណារួចសាច់ហើយថាអាចជាកន្លែងសម្រាប់ឲ្យក្រុមកុមារត្រូវឃុំឃាំងនៅឯព្រំដែនស្នាក់អាស្រ័យពួកមន្ត្រីក្រសួងការពារប្រទេសសហរដ្ឋអាមេរិកនិយាយថារហូតមកដល់ពេលនេះកន្លែងនៅឯ Fort Bliss មូលដ្ឋានកងទ័ពអាកាស Dyers មូលដ្ឋានកងទ័ពអាកាស Goodfellow នៅក្នុងរដ្ឋ Texas និងមូលដ្ឋានកងទ័ពអាកាស Little Rock ក្នុងរដ្ឋ Arkansas បានទៅស្ទង់ប៉ាន់មើលថាអាចជាកន្លែងស្នាក់អាស្រ័យបានហើយថាមិនទាន់មានសេចក្តីសម្រេចចុងក្រោយនៅឡើយទេមួយសប្តាហ៍ក្រោយមកបន្ទាប់ពីប្រធាននាយកប្រទេសសហរដ្ឋអាមេរិកលោកដូណាល់ត្រាំអះអាងថាប្រទេសកូរ៉េខាងជើងមិនបង្កការគំរាមកំហែងនុយក្លេអ៊ែរតទៅទៀតនោះមន្ត្រីយោធាជាន់ខ្ពស់មួយរូបរបស់លោកបានរំលឹកថាមិនទាន់ឃើញមានសញ្ញាថ្មីណាមួយដែលបញ្ជាក់ថារដ្ឋាភិបាលក្រុងព្យុងយ៉ាងអនុវត្តវិធានការលុបបំបាត់អាវុធនុយក្លេអ៊ែរនៅឡើយទេរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកលោកជីម៉ាទីសបានប្រាប់ពួកអ្នកសារព័ត៌មានកាលពីថ្ងៃពុធម្សិលមិញនៅឯក្រសួងការបរទេសថាខ្ញុំមិនរំពឹងថាប្រទេសកូរ៉េខាងជើងនឹងលុបបំបាត់អាវុធនុយក្លេអ៊ែរនៅពេលនេះនោះទេតាមពិតយើងកំពុងតែនៅដំណាក់កាលដើមដំបូងនៃដំណើរការនេះការចរចាលំអិតមិនទាន់បានចាប់ផ្ដើមធ្វើនៅឡើយទេលោកត្រឹមបានប្រកាសថាការគម្រោងបំផែននៃអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងបានបញ្ចប់ការពិខាយជាតិ13ខែមិថុនាកន្លងទៅនេះរួចហើយលោកបានប្រកាសដូចនេះបន្ទាប់ពីលោកបានជួបប្រជុំជាមួយនឹងមេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុននៅក្នុងប្រទេសសិង្ហបុរីការពិខាយជាតិ12ខែមិថុនារួចមកលោកត្រឹមបានសរសេរនៅលើ Twitter បន្ទាប់ពីលោកបានវិលត្រឡប់មកពីកិច្ចប្រជុំជាមួយនឹងលោកគីមជុងអ៊ុនវិញយ៉ាងដូចនេះថាឥឡូវនេះមនុស្សគ្រប់គ្នាអាចមានអារម្មណ៍ថាមានសុវត្ថិភាពជាងមុនច្រើនជាងថ្ងៃដែលខ្ញុំចូលកាន់តំណែងដំបូងមិនមានការគម្រាមកំហែងនុយក្លេអ៊ែរពីប្រទេសកូរ៉េខាងជើងទៀតទេការប្រជុំជាមួយនឹងលោកគីមជុងអ៊ុនគឺជាបទពិសោធន៍ដ៏គួរឲ្យចាប់អារម្មណ៍និងវិជ្ជមានមួយប្រទេសកូរ៉េខាងជើងមានសក្តានុពលអស្ចារ្យសម្រាប់ថ្ងៃអនាគតប៉ុន្តែក្នុងរយៈពេលមួយថ្ងៃក្រោយមករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Mike Pompeo បានព្រមមានថាតន្តកម្មតឹងតែងលើប្រទេសកូរ៉េខាងជើងនឹងនៅដដែលរហូតដល់តែរដ្ឋាភិបាលសហរដ្ឋអាមេរិកអាចផ្ទៀងផ្ទាត់បាននៃការលុបបំបាត់ទាំងស្រុងនៃអាវុធនុយក្លេអ៊ែររបស់រដ្ឋាភិបាលក្រុងព្យុងយ៉ាងនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអាញាធរថាគ្រោះថ្នាក់ចរាចរណ៍លើព្រះអង្គម្ចាស់នរោត្តមរណរិទ្ធគឺបង្កដោយរថយន្តឈ្នួលដឹកហួសចំណោះមិនមែនជាការធ្វើឃាតនោះទេបទសម្ភាសជាមួយលោកយូហុកគ្រីអនុប្រធានគណៈបកហ្វុនស៊ិនពេជ្រស្ដីអំពីស្ថានភាពរបស់ព្រះអង្គម្ចាស់នរោត្តមរណរិទ្ធនិងគណៈបកហ្វុនស៊ិនពេជ្រហើយនឹងកម្មវិធី Hello VOA ប្រចាំខែស្ដីអំពីការប្រឆាំងអំពើពុករលួយ
នៅរាត្រីនេះយើងនឹងពិភាក្សាអំពីគំរូនៃការបោះសម្អាតមន្ត្រីពុករលួយនៅម៉ាឡេស៊ីនិងមេរៀនសម្រាប់កម្ពុជាដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំលេខ012 51 51 94ហើយលោកអ្នកនាងក៏អាចសរសេរសំណួររបស់លោកអ្នកនាងនៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរអរលោកអ្នកនាងកំពុងតែស្ដាប់នឹងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington កាលពីថ្ងៃអាទិត្យគ្រោះថ្នាក់ចរាចរណ៍ធ្ងន់ធ្ងរទាក់ទងនឹងក្បួនរថយន្តរបស់សម្ដេចក្រមព្រះនរោត្តមរណឫទ្ធិបានបណ្ដាលឲ្យប្រធានបកហ្វុនស៊ីនពេជ្រមួយនេះរូបនេះរបួសធ្ងន់និងធ្វើឲ្យអ្នកម្នាងអុកផឡាបាត់បង់ជីវិតនគរបាលជាតិនៅថ្ងៃប្រហ័សនេះបានចេញរបាយការណ៍នៃការស៊ើបអង្កេតរបស់ខ្លួនទាក់ទងនឹងករណីនេះលោកនៅវណ្ណរិននៃ VOA រាយការណ៍ពីរាជធានីនៃភ្នំពេញដូចតទៅតំណាងនគរបាលជាតិកម្ពុជានៅថ្ងៃប្រហ័សនេះបានអះអាងថាករណីគ្រោះថ្នាក់របស់ព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិគឺជាករណីគ្រោះថ្នាក់ចរាចរណ៍សុទ្ធសាធដែលបណ្ដាលមកពីអ្នកបើកឡានឈ្នួលហួសចំណុះនិងបើកក្នុងល្បឿនលឿនមិនអាចគ្រប់គ្រងចង្កូតបានក្នុងសន្និសីទសារព័ត៌មានស្ដីពីការស៊ើបអង្កេតរបស់នគរបាលជាតិចំពោះករណីគ្រោះថ្នាក់ចរាចរណ៍លើព្រះប្រធានគណៈបកហ្វុនស៊ីនពេជ្រនិងធ្វើឲ្យអ្នកម្នាងរបស់ទ្រង់បាត់បង់ជីវិតនាយឧត្តមសេនីយ៍ហឹមយ៉ានអគ្គស្នងការរងនគរបាលជាតិកម្ពុជាបានបញ្ជាក់ហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នៅថ្ងៃអាទិត្យនេះថាដោយសារតែអ្នកបើកឡានឈ្នួលឬតាក់ស៊ីឈ្មោះមិលសារ៉េតវ័យ34ឆ្នាំបានដឹកមនុស្សចំនួន6នាក់ហួសចំណុះហើយបានបើកវ៉ាជែងក្នុងល្បឿនលឿនខណៈក្បួនរថយន្តរបស់ព្រះអង្គម្ចាស់រណរិទ្ធមកដល់នៅពេលដែលគាត់វ៉ាជែង RX300 នោះគឺរថយន្តខាងមុខនាំមុខក្បួនគឺនៅចម្ងាយប្រហែលជា20ម៉ែត្រគាត់ជើងគាត់ខំបង្កើនល្បឿនឲ្យលឿនតទៅទៀតដើម្បីឲ្យចូលមកចំណែកទៅរបស់ខ្លួនវិញឲ្យផុតពីការប៉ះទង្គិចជាមួយនឹងឡាននាំក្បួនផ្ទុយទៅវិញគឺនៅពេលដែលល្បឿនលឿននោះគឺស្ថានភាពផ្លូវនៅទីនោះចិញ្ចើមគឺស្រុបបាទចិញ្ចើមខាងស្ដាំនេះគឺស្រុបពេលកិច្ចនោះគឺល្បឿនលឿនស្រាលហើយជ្រុលចង្កូតតែម្ដងជុលចង្កូតបាទជុលចង្កូតហើយក៏បានវេទៅឆ្វេងដៃហើយបុកប៉ះជាមួយនឹងព្រះតំណាងរបស់ស្ដេចក្រុងព្រះតែម្ដងនេះឥដំស្នេហ៍ហឹមយ៉ានអះអាងថាក្រោយការស៊ើបអង្កេតនៅនឹងកន្លែងកើតហេតុការស៊ើបសួរអ្នកជិះឡានតាក់ស៊ីនិងចម្លើយសារភាពរបស់អ្នកបើកបរក្រុមសមត្ថកិច្ចបានសន្និដ្ឋានថាករណីគ្រោះថ្នាក់ដែលបណ្ដាលឲ្យព្រះអង្គម្ចាស់រណរិទ្ធរងរបួសនិងអ្នកម្នាងអុកផល្លាបាត់បង់ជីវិតនោះគឺជាគ្រោះថ្នាក់ចរាចរណ៍ដោយមិនមានករណីអ្វីផ្សេងនោះទេឆ្លើយតបទៅនឹងសំណួររបស់អ្នកសារព័ត៌មាននៅព្រឹកថ្ងៃប្រហ័សនេះនាយឧត្តមសេនីយ៍ហឹមយ៉ានបញ្ជាក់ក្នុងន័យដើមយ៉ាងដូចនេះយើងធ្វើសន្និសីទខ្សែនេះដើម្បីជំរាបជូនការពិតនៃការស៊ើបអង្កេតរបស់យើងផលិតផលស៊ើបអង្កេតរបស់យើងហើយនេះក៏ជាចំណុចមួយដែលយើងបានបញ្ជាក់ជូនសាធារណជនអំពីផលិតផលស៊ើបអង្កេតរបស់យើងគឺជាគ្រោះថ្នាក់ចរាចរណ៍បាទគ្រោះថ្នាក់ចរាចរណ៍សុខសាន្តអញ្ចឹងយើងសូមបដិសេធទាំងស្រុងនៅការលើកឡើងព័ត៌មានទាំងឡាយណាដែលផ្សេងអំពីផលិតផលនៃការស៊ើបអង្កេតនេះព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិព្រះប្រធានគណៈបកហ្វុនស៊ីនពេជ្របានរងរបួសជាទម្ងន់ក្នុងគ្រោះថ្នាក់ចរាចរណ៍មួយកាលពីថ្ងៃអាទិត្យកន្លងទៅនៅខេត្តព្រះសីហនុក្រោយពីរថយន្តឈ្នួលមួយគ្រឿងដែលជិះក្នុងទិសដៅផ្ទុយគ្នាបានបុកចូលក្នុងក្បួនរថយន្តរបស់ព្រះអង្គមួយទំហឹងអ្នកម្នាងអុកផល្លាវ័យ39ឆ្នាំនិងជាអតីតអ្នករាំរបាំបុរាណបានស្លាប់ក្រោយការបញ្ជូនទៅមន្ទីរពេទ្យនៃក្រុងព្រះសីហនុគណៈព្រះអង្គម្ចាស់រូបនេះបានរងរបួសហើយបញ្ជូនភ្លាមៗទៅកាន់មន្ទីរពេទ្យនៅប្រទេសថៃតាមការបញ្ជាក់របស់នគរបាលក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃប្រហ័សនេះឲ្យដឹងថាមានមនុស្ស9នាក់ផ្សេងទៀតបានរងរបួសផងដែរក្នុងគ្រោះថ្នាក់ចរាចរណ៍ដ៏គួរឲ្យរន្ធត់នេះករណីគ្រោះថ្នាក់ចរាចរណ៍របស់ព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិគឺជាគ្រោះថ្នាក់ចរាចរណ៍ដ៏គួរឲ្យរន្ធត់លើកទី3នាយឧត្តមសេនីយ៍ហឹមយ៉ានក៏បានឲ្យដឹងផងដែរថាអ្នកបើកបរតាក់ស៊ីហួសចំណុះនិងលើសល្បឿនកំណត់នោះត្រូវបានចៅក្រមសាលាដំបងខេត្តព្រះសីហនុចេញដីកាឃុំខ្លួនបណ្ដោះអាសន្នហើយរងចាំការស៊ើបអង្កេតតាមនីតិវិធីបន្តទៀត
ការបញ្ចេញរបាយការណ៍ស្ដីពីការស៊ើបអង្កេតរបស់ក្រមនគរបាលជាតិកម្ពុជាធ្វើឡើងមិនប៉ុន្មានថ្ងៃក្រោយពីអនុប្រធានគណៈបកហ្វុនស៊ីមពេចគឺលោកយូហុគ្រីបានអំពាវនាវឲ្យសមត្ថកិច្ចកម្ពុជាបើកការស៊ើបអង្កេតដោយបានច្បាស់លាស់លើករណីគ្រោះថ្នាក់ចរាចរណ៍កាលពីថ្ងៃអាទិត្យកន្លងទៅថ្លែងនៅក្នុងកិច្ចសម្ភាសជាមួយ VOA នៅថ្ងៃប្រហ័សនេះលោកយូហុគ្រីមានប្រសាសន៍ថាលោកនឹងបន្តតាមដានការស៊ើបអង្កេតនេះបន្ថែមទៀតក្រោយការបញ្ជាក់របស់នគរបាលកម្ពុជាដែលលោកអះអាងថាជាការអង្កេតបឋមយ៉ាងណាក៏ដោយលោកបញ្ជាក់ដោយប្រយ័ត្នប្រយែងថានេះគឺជាគ្រោះថ្នាក់លើកទី3ដែលមានរថយន្តបុកចូលក្បួនរថយន្តរបស់សម្ដេចក្រមព្រះអនុប្រធានគណៈបកហ្វុនស៊ិនពេជ្ររូបនេះបន្តថាករណីលើកទី1គឺស្ថិតនៅក្នុងខេត្តកំពង់ចាមដែលបណ្ដាលឲ្យព្រះអង្គនិងអ្នកមនាងរងរបួសករណីលើកទី2គឺនៅខេត្តកំពតដែលបណ្ដាលឲ្យមន្ត្រីរបស់ព្រះអង្គរងរបួសនិងលើកទី3គឺនៅក្នុងខេត្តព្រះសីហនុនេះឯងបាទហើយយើងទុកឲ្យប៉ូលីសគាត់ធ្វើការបន្តទៀតទៅព្រោះនេះជារបាយការណ៍បឋមយើងសូមឲ្យគាត់បន្តតទៅទៀតពីព្រោះនៅក្នុងនឹងវាមានអ្នកដែលជីឡាននៅក្នុងនឹងយើងពិបាកធ្វើការតថាដែរបាទព្រោះយើងអត់បានគិតទាល់អញ្ចឹងខ្ញុំមិនមានយោបល់អីច្រើនទេគាត់និយាយផ្ទះឡើងវិញថាជាសេចក្តីបន្តថាគ្រាន់តែជាអង្កេតបឋមលោកយូហុគ្រីក៏បានបន្ថែមឲ្យដឹងផងដែរថាមកដល់ពេលនេះព្រះអង្គម្ចាស់នរោត្តមរណរិទ្ធបានដឹងព្រះកាយហើយមានបន្ទូលឡើងវិញរួចផងដែរក៏ប៉ុន្តែក្រុមការងាររបស់ព្រះអង្គមិនទាន់បានទូលព្រះអង្គពីករណីបាត់បង់ជីវិតរបស់អ្នកមនាងផល្លានោះទេលោកបន្តថាក្រុមការងាររបស់គណៈបកហ្វុនស៊ិនពេជ្រនឹងរូបលោកផ្ទាល់គ្រងនឹងធ្វើដំណើរទៅសួរសុខទុក្ខព្រះអង្គម្ចាស់នរោត្តមរណរិទ្ធនៅប្រទេសថៃនាពេលឆាប់ៗខាងមុខក្រោយការរៀបចំពិធីបុណ្យ7ថ្ងៃដល់អ្នកមនាងអុកផល្លាដែលគ្រងធ្វើឡើងនៅថ្ងៃសៅរ៍ខាងមុខរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំនៅវណ្ណរិន VOA អរលោកអ្នកនាងជាទីមេត្រីតទៅនឹងសេចក្តីរាយការណ៍អំបញ្ញមិញនេះលោកនៅវណ្ណរិននៃ VOA បានសម្ភាសជាមួយលោកយូហុគ្រីអនុប្រធានគណៈបកហ្វុនស៊ិនពេជ្រស្ដីអំពីស្ថានភាពរបស់សម្ដេចក្រមព្រះនរោត្តមរណរិទ្ធនិងជោគវាសនារបស់គណៈបរិជានិយមមួយនេះសូមលោកអ្នកនាងស្ដាប់កិច្ចសម្ភាសនេះទាំងស្រុងដូចតទៅបាទជំរាបសួរអេដាមយូហុគ្រីបាទខ្ញុំវ៉ាន់រិនពី VOA បាទបាទមិនទេបាទអេដាមសំខាន់តិចតទៅនឹងរឿងដេញកាយពលរបស់ព្រះអង្គម្ចាស់នរោត្តមរណរិទ្ធបាទមកដល់ពេលនេះតើលោកយ៉ាងម៉េចហ្នឹងបាទបើគាត់ថាការៈវាបានទៅធូរខ្វះតែមិនជាន់ជាច្រើនប្រមាណទេគាត់ថាវាមានទូអាចទូដោយបានប៉ុណ្ណឹងយើងដឹងតែប៉ុណ្ណឹងមិនដឹងជាត្រូវត្រូវរះថែមពីលើនឹងទៀតផងយើងមិនបានដឹងព័ត៌មានថែមទៀតផងទទួលទៅទៀតប៉ុណ្ណឹងហើយលោកបានបាទបាទប្រើខ្វះហើយបាទបាទផឹកមិញខាងនគរបាលជាតិគាត់ថាគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺអត់មានតកតងនឹងរឿងគេហៅថាធ្វើឃាតអីចឹងសម្រាប់អាយដមអនុប្រធានគណៈបកតើមានចំណាប់អារម្មណ៍មិនដែរបាទនេះជាសេចក្តីអង្កេតឬបង្កេតរបស់សមាជិកហើយគេបានជានៅនឹងថាជាការអង្គលទ្ធផលនៃការអង្កេតជាបឋមដូច្នេះយើងនឹងរងចាំមើលតរទៀតតើការអង្កេតមែនទេជាការបង្កើតចុងក្រោយនោះតើកុំគួរយងគេការសន្និដ្ឋានរបស់គេយ៉ាងមិនច្បាស់ពីព្រោះយើងអត់បានទៅស៊ើបអង្កេតផ្ទាល់ទេវាត្រូវតែសង្ឃឹមទៅលើវារដ្ឋាភិបាលឬសមាជិកចឹងហើយចឹងបើសមាជិកចឹងបានយើងបានកន្លងមកយើងបានធ្វើការអភិវឌ្ឍន៍សូមឲ្យរដ្ឋាភិបាលជាពិសេសក្នុងមហាផ្ទៃដែលមាននគរបាលជាសេនាធិការនឹងធ្វើការស៊ើបអង្កេតឲ្យបានពីជ្រៅពីព្រោះដូចខ្ញុំនិយាយចឹងជាបន្ថែមទៀតវារឿងអង្កេតរឿងឯងគួរស្ដាប់ទៅលើខ្សែក្បួនខ្សែរដ្ឋយន្តកម្ពុជាចុងព្រះនេះសាធារណជនលោកយកមកនិយាយតែ2ដងទេប៉ុន្តែមែនទេ3ដងបាទម្ដងទី1គឺនៅកំពង់ចាមនិងប៉ះពាល់ដល់រោគគ្រោះដល់សម្ដេចទាំងសម្ដេចកម្ពុជាទាំងអ្នកមានទី2នៅខេត្តកំពតខេត្តកំពតនេះក្បួនរដ្ឋយន្តហ្នឹងវាវែងឆ្ងាយឃ្លាតជាងទៀតទេប៉ុន្តែរដ្ឋយន្តនឹងមកអាហ្នឹងឡានដឹកដីដែរហើយឡានរថយន្តសម្ដេចកំព្រះលោកនៅទីក្រោយអានឹងឡានរថយន្តដាក់មួយប៉ែកាត់មកសោហើយបានរថយន្តត្រាក់ដឹកនាំម្នាក់គឺអញ្ចឹងគាត់ទុះគាត់បើកជន់ខ្លាំងទៅដើម្បីនឹងស្ទះអាឡាននោះកុំឲ្យវាឡើងមកខ្លាច់ប៉ះឡានរថយន្តសម្ដេចក្រុងព្រះទ
ឹងឡានគាត់ហ្នឹងព្រះប្រាប់ព្រោះហើយមិនតិចមកបានឡានសម្រាប់ក៏ព្រះព្រោះអញ្ចឹងមកម៉ូតតតអានឹងទី2រឹងទី2មិនព្រោះតែដល់សម្រាប់ក៏ព្រះទេប៉ុន្តែគាត់ឡានណាក់ដឹកនាំម្នាក់ហ្នឹងគាត់ខូចថាគាត់ទៅមិនរួចបានរួចជីវិតដែរអត់មានប៉ះពាល់អីលបួលបោកអីខ្លាំងខ្លាទេអត់ឡាតទៀងឡាស្ដេកទៅនៅទឹកក្នុងទៀតស្រែទៅអញ្ចឹងលើកទី3នេះជាលើកមួយដែលគុណមែនទែនពីព្រោះវាបុកនេះបុកប្រឆាំងដូចរាពណ៌ប៉ូលីសនិយាយអញ្ចឹងអានឹងយើងទុកឲ្យប៉ូលីសគាត់ធ្វើការបន្តទៀតទៅព្រោះនេះជាលបាយការណ៍បឋមយើងសូមឲ្យគាត់បន្តទៅទៀតថាវាយ៉ាងម៉េចទៅឬទៅពីព្រោះនៅក្នុងហ្នឹងវាមានអ្នកដែលជីឡាននៅក្នុងហ្នឹងយើងពិបាកធ្វើការតតានដែរបាទយើងអត់បានកាត់តអញ្ចឹងខ្ញុំមិនមានយោបល់អីច្រើនទេគាត់និយាយផ្ទាក់ឡើងវិញថាជាសេចក្តីបំផានគ្រាន់តែជាអង្កេតបឋមប៉ុណ្្នឹងទេបាទបាទអាយដាមអរគុណតើព្រះអង្គម្ចាស់អ្នកម្នាងផល្លាហើយនៅបាទមកទល់ឥឡូវយើងអត់ទាន់មានទូលោកគេអត់ទាន់មានខ្ញុំអីណាគាត់នៅតែនៅខាងកំពេញណាអត់ទាន់បានទៅទេតរួចនេះទៅបាទយើងទៅបាទរួចប៉ុនទៀនទៅបានយើងទៅហើយយើងនឹងមើលតាមពីលោកព្រោះឥឡូវគាត់នៅលឺបន្តបន្តមកយើងចង់ទៅមើលតាមពីលោកឲ្យបានពិតប្រាកដថាលោកមានអាការៈយ៉ាងម៉េចបានធូរស្រាលមែនទេហើយបើយើងទូលោកទៅតែលោកអាចទទួលព័ត៌មាននឹងបានឬទៅកម្រិតណាហើយយើងមានបារម្ភការបារម្ភខ្លាចខ្លាញ់ព័ត៌មាននេះត្រូវតែធ្វើឲ្យមានការមិនល្អដល់ប្រសិទ្ធភាពរបស់អង្គបាទបាទអញ្ចឹងរឿងរៀបចំប្រសពរបស់អ្នកម្នាងដូចចប់រួចរាល់ហើយបាទនៅសល់7ថ្ងៃចប់រួចរាល់តែយើងនៅ7ថ្ងៃខាងតែយើងទាំងអស់គ្នាយើងរវល់នឹងរៀបចំបុណ្យ7ថ្ងៃនៅថ្ងៃខាងតែទៀតហើយយើងជាប់នឹងរឿងកិច្ចការដែលត្រូវបន្តធ្វើកិច្ចការដែលសល់ពីមុនមករឿងបោះឆ្នោតរឿងអីនេះអញ្ចឹងហើយម្នាក់ម្នាក់រវល់ជែកដៃជែកជើងមិនមានការបាទបាទបាទជឿតកតទៅនឹងការបោះឆ្នោតបើសិនព្រះអង្គនៅតែប្រឈួនអញ្ចឹងតើខាងគណៈបកហ្វុនពេជ្រតើមានគម្រោងអីដែរបាទយើងចោះតាមកម្មវិធីដែលយើងបានធ្វើព្រះអង្គលោកបានកម្មវិធីមកត្រៀមមកហើយថាយើងបានធ្វើអីខ្លះនៅក្នុងយុទ្ធនាការគូសាបោះឆ្នោតយើងធ្វើអីខ្លះអញ្ចឹងយើងតាមនៅកម្មវិធីទាំងនោះប្រហែលជាយើងចែកគ្នានៅក្នុងឋានៈដឹកនាំតើបីនឹងចោះទៅឃោសនាបាទបាទប៉ុន្តែសម្រាប់ខាងគណៈបព្វន្ធពេជ្រនឹងមានការឃោសនាចាប់ថ្ងៃណាដែរបាទអាយដាមអាចជួយបញ្ជាក់បន្តិចបានថ្ងៃនេះយើងនឹងរៀបចំមានការហែកក្បួននៅថ្ងៃទី1យើងតាមគម្រោងការយើងធ្វើនៅក្នុងពេជ្របាទថ្ងៃទី7បាទថ្ងៃហែកទៅទៅពេជ្របាទហើយបន្តបន្តទៀតតាមខេត្តខ្លះបន្តបន្តទៅទៀតតែនេះយើងនឹងប្រជុំសម្រាប់នៅក្នុងប្រហែលថ្ងៃនេះបាទថ្ងៃខាងមុខនេះបាទអឺមួយទៀតសម្លឹងចុងក្រោយអាដាមតកតងនឹងសម្ដេចក្រុមព្រះលោកកំពុងប្រឈួនអញ្ចឹងតើខាងគណៈបក្សសន្តិពេជ្រហ្នឹងតើមានអ្នកជំនួសឬក៏ថាដាក់ប្រធានស្ដីទីដើម្បីដឹកនាំឬក៏មានយើងមិនទាន់មានដាក់ប្រធានស្ដីទីអីទេយើងធ្វើការតាមរចនាសម្ព័ន្ធហើយយើងមានមកសម្ដេចក្រុមព្រះលោកបានចាត់តាំងនៅគណៈកម្មការមួយដែលជាគណៈកម្មការបោះប្រាយកិច្ចការទូទៅរបស់គណៈបក្សយើងគណៈកម្មការនេះដើរតួនាទីជាអ្នកគ្រប់គ្រងគណៈបកក្នុងពេលដែលព្រះអង្គលោកមិនគង់ហើយមានខ្ញុំជាប្រធានអាយដាមប៉ៅមន្ត្រីជាអនុមេនរុភានជាសមាជិកអាយដាមញ៉ាប់ពុនជិនជាសមាជិកយើងសវីជាសមាជិកនិងវត្តអាណាចិលិកជាការអញ្ចឹងឥឡូវយើងចូលទៅលើប្រដសន្យើងចូលទៅលើគណៈកម្មការហ្នឹងដើម្បីធ្វើការសិនហើយយើងចែកគ្នាធ្វើការសម្រាប់ដល់ពេលឃោសនាតើអ្នកណាត្រូវចុះទៅនរណាដើម្បីជួយខាងថ្នាក់មូលដ្ឋានបាទបាទសូមសំណួរចុងក្រោយតើសម្រាប់គណៈហ្វាន់ពេជ្រមានគម្រោងអីដែរបាទសម្រាប់អនាគតទៅយើងមានគោលនយោបាយយើងច្រើន13ចំណុចតែយើងនឹងលាតត្រដាងនៅពេលដែលការឃោសនាបើដើមយើងនឹងផ្សព្វផ្សាយនៅគោលនយោបាយរបស់យើងក្នុងការដឹកនាំប្រទេសបើយើងបានទទួលការទុកចិត្តពីប្រជាពលរដ្ឋបាទបាទអញ្ចឹងអរគុណច្រើនអាយដាមយូហូគ្រីបាទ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 អរគុណណាស់បាទ
អស់លោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍រវាងលោកនៅវណ្ណរិននៃ VOA ជាមួយលោកយូហុកគ្រីអនុប្រធានគណៈបកហ៊ុនស៊ិនប៉ិចស្ដីអំពីស្ថានភាពរបស់សម្ដេចក្រុមព្រះនរោត្តមរណរិទ្ធនិងជោគវាសនារបស់គណៈបរិជានិយមមួយនេះបើសិនជាលោកអ្នកនាងចង់ស្ដាប់បទសម្ភាសន៍នេះឡើងវិញលោកអ្នកនាងអាចស្ដាប់បានដោយចូលទៅកាន់គេហទំព័ររបស់ VOA ដែលមានអាសយដ្ឋាន khmer.voanews.com អឡូណេនីងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែស្ដីអំពីការប្រឆាំងអំពើពុករលួយដោយនៅរាត្រីនេះយើងមានលោកព្រៀបកុលនាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាជាវាគ្មិនលោកនឹងពិភាក្សាអំពីគំរូនៃការបោសសម្អាតមន្ត្រីពុករលួយនៅម៉ាឡេស៊ីនិងមេរៀនសម្រាប់កម្ពុជាហើយក្រោយពីកម្មវិធី Hello VOA នេះលោកឈឹមសមេតនឹងជួនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅលោកម៉ែនកំសែងដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOAអីនៅរាត្រីនេះលោកកំសែងនិងលោកព្រៀបកុលសូមអញ្ជើញចា៎បាទសូមអរគុណអ្នកស្រីមូរីវ៉ាន់បាទប្រិមអ្នកស្ដាប់ការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយមានលក្ខណៈស្មុគស្មាញហើយមួយឆ្នាំទៅមួយឆ្នាំពីប្រទេសមួយទៅប្រទេសមួយអ្នកដែលប្រព្រឹត្តអំពើពុករលួយនឹងគឺមានភាពឆ្លាតវៃដោយប្រើប្រព័ន្ធសំញាំជាច្រើនឧទាហរណ៍ដូចជាការទំនាក់ទំនងទៅក្រៅប្រទេសបង្កើតក្រុមហ៊ុនក្រៅប្រទេសដើម្បីលាងលុយលាងកាក់ជាដើមបាននៅហើយកាលពីដើមខែមុនគឺដើមខែឧសភាយើងបានដឹងព័ត៌មានដែលនៅទំព័រមុខលើសារព័ត៌មានទូទាំងពិភពលោកនោះគឺការឈ្នះឆ្នោតដោយគូអភិបាលរបស់គណៈបកប្រឆាំងនៅប្រទេសម៉ាឡេស៊ីគឺរបស់លោកមហាធិមហាមេតផ្ដួលលោកណាជីបរ៉ាហ្សាក់បាទបន្ទាប់ពីការឈ្នះឆ្នោតដោយភ្នាក់ផ្អើលនឹងមកក៏មានព័ត៌មានជាបន្តបន្តទៀតនៅទំព័រមុខជាបន្តទៀតគឺការដែលរដ្ឋាភិបាលថ្មីអ្នកដែលជាប់ឆ្នោតថ្មីប្រើយុទ្ធនាការដើម្បីតាមរកជនពុករលួយនិងដោះស្រាយបញ្ហាពុករលួយដែលបានកើតមានឡើងនៅក្នុងប្រទេសម៉ាឡេស៊ីបាទនៅថ្ងៃនេះលោកព្រៀបកុលលោកនឹងចែករំលែកបាត់ពិសោធន៍នៃការដែលម៉ាឡេស៊ីធ្វើនៅក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយជាពិសេសសម្រាប់រដ្ឋាភិបាលថ្មីដែលឡើងមកហើយប្រើវិធីនេះដើម្បីបោសសម្អាតអំពើពុករលួយបាទហើយតើយើងអាចរៀនសូត្រយ៉ាងម៉េចខ្លះពីមេរៀននោះសម្រាប់យកមកអនុវត្តឬក៏ជៀសវាងយ៉ាងម៉េចនៅក្នុងប្រទេសកម្ពុជាពីព្រោះអីបើយើងមើលតាមគេថាចំណាត់ថ្នាក់នៃអំពើពុករលួយហ្នឹងម៉ាឡេស៊ីគឺមានចំណាត់ថ្នាក់ល្អជាងប្រទេសកម្ពុជាផងគឺប្រទេសកម្ពុជាស្ទើរតែនៅបាតតារាងដូច្នេះតើកម្ពុជាអាចនឹងរៀនសូត្រយ៉ាងម៉េចបានប្រសិនបើបងប្អូនមានសំណួរឬចង់ចូលរួមបញ្ចេញជាយោបល់សូមអញ្ជើញទូរស័ព្ទមកចូលរួមក៏បានតាម Facebook ក៏បានដោយដែលអ្នកស្រីមូរីវ៉ាន់បានជម្រាបហើយបាទខ្ញុំនឹងទទួលសំណួរខ្លះប៉ុន្តែសូមមេត្តាខ្លីៗបាទបឋមជាបឋមសូមជម្រាបសួរលោកព្រៀបកុលបាទជម្រាបសួរលោកកឹមសេងនិងជម្រាបសួរប្រិមិត្ត VOA ទាំងអស់បាទបាទសូមអរគុណលោកច្រើនដែលអញ្ជើញមករដ្ឋធានី Washington ហើយឆ្លៀតចូលក្នុងស្ទូឌីយោរបស់ VOA ហើយនេះជាកម្មវិធីប្រចាំអំពើពុករលួយប្រចាំខែបាទប៉ុន្តែខ្ញុំមកសម្របសម្រួលជំនួសឲ្យលោកសៃមនីដែលលោកសម្រាវិសមកាលបាទមុននឹងចូលដល់ប្រធានបទនៃការចែករំលែកនឹងការសង្កេតអំពើពុករលួយនៅប្រទេសម៉ាឡេស៊ីខ្ញុំសូមឆ្លៀតឱកាសបន្តិចម្សិលមិញខ្ញុំបានទទួលសេចក្តីប្រកាសរបស់ខាងអង្គការតម្លាភាពកម្ពុជានឹងគឺប្រកាសមិនចូលរួមសង្កេតការណ៍ការបោះឆ្នោតនាពេលខាងមុខនេះទេលោកអាចពន្យល់ពីហេតុផលនៃការដែលមិនសម្រេចចូលសង្កេតការណ៍បោះឆ្នោតបន្តិចសិនបាននេះបាទបាទសូមអរគុណបាទយើងបានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃពុធដើម្បីបញ្ជាក់ជូនសាធារណជនក៏ដូចជាស្ថាប័នពាក់ព័ន្ធទាំងអស់ឲ្យដឹងថាអង្គការតម្លាភាពកម្ពុជានឹងមិនចូលរួមសង្កេតការណ៍បោះឆ្នោតឆ្នាំ2018ខាងមុខនេះទេហេតុផលសំខាន់គឺបរិយាកាសនយោបាយលក្ខខណ្ឌនយោបាយក្នុងរយៈពេលប្រហែលខែមុនការបោះឆ្នោតនេះគឺធ្វើឲ្យយើងមិនអាចនឹងគៀងគរប្រមូលបានធនធានគ្រប់គ្រាន់សម្រាប់ចូលរួមក្នុងការបោះឆ្នោតហើយធនធាននឹងយើងសំដៅទៅលើហិរញ្ញវត្ថុសំដៅទៅលើមនុស្សពេលវេលាហើយនឹងពិសេសមួយទៀតគឺថាតើយើងចូលរួមទៅវាមានអត្ថន័យឬអត់
បាទដល់តម្លៃជូនយ៉ាងម៉េចទៅក្នុងការបោះឆ្នោតនេះបាទប៉ុន្តែនៅក្នុងសេចក្តីប្រកាសព័ត៌មាននៅខាងផ្នែកខាងក្រោមឃើញលោកដាក់កត់សម្គាល់ថាដូចជារបៀបជារំលឹកទៅដល់អ្នកបោះឆ្នោតយ៉ាងម៉េចថាការឲ្យអំណោយយកលុយយកកាក់ទិញហ្នឹងគឺជាការថាអំពើពុករលួយផ្នែកនយោបាយហើយដូចបានជាលោកចាំបាច់រំលឹកដល់ចំណុចហ្នឹងបាទយើងចង់បញ្ជាក់ជូនប្រជាពលរដ្ឋនិងទូអង្គទាំងអស់ថាអង្គការតម្លាភាពអន្តរជាតិគឺមានអណត្តិក្នុងការធ្វើការងារទៅលើការបោះឆ្នោតដែរដោយសារមូលហេតុអីពុករលួយនយោបាយវាមានច្រើនទម្រង់ការទិញសិលឹកឆ្នោតភាពបន្តក្តីទាក់ទងនឹងការបោះឆ្នោតការគ្រប់គ្រងលុយថវិកាឃោសនាមិនស្មើភាពមិនមានយុត្តិធម៌ហើយនឹងបញ្ហារំលោភអំណាចពីតួអង្គសមត្ថកិច្ចដែលមានសិទ្ធិអំណាចក្នុងការបោះឆ្នោតនឹងទាំងអស់នឹងអង្គការតម្លាភាពអន្តរជាតិរាប់ចូលថាជាពុករលួយនយោបាយដូច្នេះកុំឲ្យគិតថាចម្លែកអង្គការតម្លាភាពធ្វើការប្រឆាំងអំពើពុករលួយស្អាប់ទៅសង្កេតការបោះឆ្នោតហ្នឹងណាមានអ្នកខ្លះលោកយល់អញ្ចឹងតាមពិតវាជារឿងនយោបាយក៏ប៉ុន្តែពុករលួយនយោបាយហ្នឹងហើយជារឹសគល់នៃពុករលួយដទៃទៀតបាទសូមអរគុណចាឥឡូវត្រឡប់មកដល់រឿងម៉ាឡេស៊ីវិញដូចខ្ញុំបានបញ្ជាក់ប្រាប់ប្រិមិត្តអញ្ចឹងគឺគេថាចំណងជើងធំធំនៅលើសារព័ត៌មានទូទាំងពិភពលោកបន្ទាប់ពីការឈ្នះឆ្នោតរបស់លោកដុកទ័រលោកបណ្ឌិតមហាធិមហាមេតនឹងសັບតែចេញរឿងប្រជាអង្គើពុករលួយតើលោកយល់យ៉ាងម៉េចដែរអំពីចំណាត់ការអង្គើពុករលួយនៅប្រទេសម៉ាឡេស៊ីនោះបាទបាទអ្វីដែលពិភពលោកកំពុងផ្ដោតការយកចិត្តទុកដាក់និងចាប់អារម្មណ៍ខ្លាំងនៅពេលប្រហែលទឹកចុងក្រោយនេះគឺតកតងនឹងការវិវត្តនៅប្រទេសម៉ាឡេស៊ីបាទវាជាព្រឹត្តិការណ៍ដែលមានការតាក់ទាញសារព័ត៌មានមែនទែននៅពេលដែលមានការបោះឆ្នោតហើយផ្លាស់ប្ដូរបកនយោបាយត្បិតតែលោកមហាធិមហាមេតជាអតីតនាយករដ្ឋមន្ត្រីម៉ាឡេស៊ី20ឆ្នាំមុននឹងលោកឈប់ធ្វើនាយករដ្ឋមន្ត្រីមួយរយៈក្រោយមកលោកបានចូលទៅចងសម្ព័ន្ធមិត្តជាមួយនឹងគណៈបកប្រឆាំងហើយគណៈបកប្រឆាំងនឹងទៀតធ្លាប់ត្រូវបានលោកមហាធិមនឹងធ្វើទុកបុកម្នេញធ្លាប់ចាប់មេបកប្រឆាំងនឹងដាក់ពន្ធនាគារទៅទៀតប៉ុន្តែដល់ពេលគេសម្រោះសម្រួលនយោបាយគេត្រូវរើគ្នាទៅគេមានរបៀបប្រាក់ដូចគ្នាគឺថាលោកណាជីបហ្នឹងគឺជាអ្នកនយោបាយដែលពុករលួយខ្លាំងណាស់ដូច្នេះមិនអាចនៅបន្តបានទេក៏រៀបចំការធ្វើសម្ព័ន្ធមិត្តទៅបោះឆ្នោតទៅខាងលោកមហាធិរហ្នឹងឈ្នះហើយដល់ពេលឈ្នះទៅឥឡូវនេះប្រធានបទសំខាន់ហ្នឹងគឺមហាធិរហ្នឹងគាត់បានដឹកនាំនៅយុទ្ធនាការធំមួយបោះសម្អាតអំពើពុករលួយហ្នឹងហើយពាក់ព័ន្ធមុនគេហ្នឹងគឺអតីតនាយករដ្ឋមន្ត្រីណាជីប្រាសាក់ហ្នឹងគឺមានជាប់ពាក់ព័ន្ធខ្លាំងជាងគេតកតងទៅនឹងរឿងលុយដែលគេនៅក្នុងរឿងអាស្រូវពុកលួយរបស់គាត់ធំជាងគេគឺតកតងនឹងធនាគារមួយដែលមានឈ្មោះថា 1MDB ហើយដែលក្នុងហ្នឹងតាមព័ត៌មានដែលយើងដឹងគឺពាក់ព័ន្ធនឹងការចាត់ចែងលុយខុសឬមិនប្រក្រតីហ្នឹងមានដល់ទៅ75,000,000 ដុល្លារហ្នឹងហើយហើយនៅក្នុង75,000,000 ដុល្លារហ្នឹងគេឃើញមានលុយប្រហែលជា700,000,000ហ្នឹងចូលទៅក្នុងគណនីផ្ទាល់ធនាគារផ្ទាល់របស់លោកណាជីបរ៉ាសាក់បាទហើយដល់ពេលដែលលោកមហាធិរបានជាប់ឆ្នោតស្បត់ចូលកាន់តំណែងភ្លាមហ្នឹងគាត់បានបញ្ជាឲ្យប៉ូលីសបង្កក់ការធ្វើដំណើរក្រៅប្រទេសរបស់លោកណាជីបប៉ុន្តែតើលោកយល់ថាវាអាចជាការប្រើប្រាស់រូបភាពប្រជាអង្គើពុកលួយជាការសងសឹកនយោបាយទេពីព្រោះយើងមើលរូបភាពនៃការបង្ក្រាបហ្នឹងមានទៅហើយវាឆ្មក់ចូលផ្ទះរបស់គាត់នឹងយកបានតាំងពីស្បែកជើងតាំងពីកាបូបតាំងពីអំណោយជាច្រើនណាបាទខ្ញុំមើលឃើញថាវាទាំងពីរទី1យើងថាជារូបភាពនៃការសងសឹកតែក៏ក្នុងនេះក៏ជារូបភាពមួយនៃការអនុវត្តច្បាប់ណាដើម្បីបោះសម្អាតអំពើពុករលួយដែរនៅពេលដែលបោះឆ្នោតហ្នឹងគឺលោកណាជីបហ្នឹងខ្ញុំចង់និយាយពីរឿងហ្នឹងតិចដោយសារលោកណាជីបហ្នឹងគាត់មិនទាន់ដឹងថាគាត់ចាញ់ទេគាត់ដឹងថាគាត់ប្រកិតប្រកាយគ្នាគាត់ទុកពេលវេលាគាត់ទៅដើរចរចាបញ្ចុះបញ្ចូលមួយគណៈបកមួយចំនួនណាដើម្បីការពារសវត្ថិភាពគាត់សូម្បីតែអាន់វ៉ូហ្នឹងក៏គាត់មានអ្នកទៅជួបដើម្បីចរចាដែរប៉ុន្តែហើយវាចៃដន្យអីដល់ពេលចរចាអត់ត្រូវទៅវាខកពេលគាត់គាត់រៀបចំព្យាយាមចេញពីប្រទេសដែររហូតដល់រៀបចំយន្តហោះតូចមួយដើម្បីមកយកគាត់ប៉ុន្តែទៅអត់ទាន់ដោយសារលោកមហាធិបានបញ្ជាឲ្យបិទការធ្វើដំណើររបស់គាត់ពេលដែលប៉ូលីសទៅឆែកទៅផ្ទះគាត់ហ្នឹងគេរកឃើញលុយនៅក្នុងហ្នឹងព័ត៌មានដែលខ្ញុំទទួលបានគឺស្មើនឹង40,000,000 ដុល្លារជាលុយហើយកាបូបដែលដាក់គ្រឿងអលង្ការហ្នឹង37កាបូបដែលគិតជាលុយដុល្លារស្មើប្រហែលជា50,000,000ទៀតហើយប៉ូលីសត្រូវការរាប់លុយហ្នឹង3ថ្ងៃហើយត្រូវហៅបុគ្គលិកធនាគារមកជួយរាប់លុយទៀត
បានរាប់អស់រយៈពេល3ថ្ងៃហ្នឹងបាទជារឿងហ្នឹងមិនធម្មតាទេបាទដូច្នេះបាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកព្រៀបកុលដែលជានាយកប្រតិបត្តិនៃការអង្គការតម្លាភាពកម្ពុជាបាទបាទសម្រាប់អលុអ្នកដែលទើបតែបើកចូលកម្មវិធីនេះគឺប្រធានបទផ្ដោតទៅលើគំរូនៃការប្រឆាំងមន្ត្រីពុករលួយនៅក្នុងប្រទេសម៉ាឡេស៊ីតើយើងអាចរៀនសូត្របានយ៉ាងម៉េចខ្លះសម្រាប់ប្រទេសកម្ពុជាប្រសិនបើអលុអ្នកចង់ចូលរួមសួរជាសំណួរសូមអញ្ជើញសួរតាមទូរស័ព្ទឬក៏តាម Facebook ក៏បានដែរឥឡូវនេះសូមអនុញ្ញាតពីលោកព្រៀបកុលទទួលលោកសរឿនដែលអញ្ជើញមកពីខាងព្រៃវែងមកលោកសរឿនមិនបានចូលប្រហែលដងហើយបាទលោកសរឿនសូមស្វាគមន៍ចូលក្នុងកម្មវិធី Hello VOA បើមានយោបល់សូមខ្លីហើយបើមានសំណួរសួរត្រង់ទៅលោកព្រៀបកុលបាទសូមចេញបាទបាទខ្ញុំសូមមានយោបល់ដូចមានសំណួរដែរនៅក្នុងហ្នឹងបាទខ្លីណាលោកណាមួយនាទីបានណាមិនផងបាទបាទខ្ញុំសួរចេះតើប្រព័ន្ធដឹកនាំនៅប្រទេសម៉ាឡេស៊ីហ្នឹងលោកនាយករដ្ឋមន្ត្រីដែលចាញ់ឆ្នោតហ្នឹងគាត់ក្តោបក្តាប់ទៅហ៊ានក្តោបក្តាប់ប៉ូលីសហើយដាក់កូនចៅគាត់ដូចនាយករដ្ឋមន្ត្រីស្រុកខ្មែរហ្នឹងអត់ហើយខ្ញុំសូមនិយាយរឿងស្រុកខ្មែរយើងនឹងបន្តិចបាទសូមនិយាយខ្លីបានបាទហ្នឹងហើយនិយាយរឿងកើចបស្រុកខ្មែរនេះបោះឆ្នោតនៅខែខាងមុខនេះគាត់ឲ្យមានសញ្ញាគូសជាច្រើនណាហើយគាត់ថាសញ្ញាគូសជាច្រើនហ្នឹងរាប់វាមិនអស់តាំងពីអសកខសុសអយយកដែរអសអាបអីចឹងណាគាត់យកដែរក្រៅពីសញ្ញាធិចហ្នឹងដូចក្រៅពីសញ្ញាធិចមានសញ្ញាសរោសញ្ញាលេខដកសញ្ញាលេខគុណសញ្ញាលេខវិលេខចែកអីយកបានដែរហើយគាត់ថាអាសញ្ញាអស់តែហ្នឹងដែលធ្វើឲ្យមានថាកុំឲ្យគេស្គាល់អត្តសញ្ញាណរបស់អ្នកបោះឆ្នោតប៉ុន្តែមើលការប្រឡងការប្រឡងគាត់ឲ្យយើងគ្រិះទៅយើងខណ្ឌអត់ដំណើងយើងទៅសេះអសធំនៅខាងមុខអីអត់ដំណើងក៏គេឲ្យបន្ទុះសេរូដែរអាតំណឹងគេថាជាមូហើយចូលទម្រាំគ្រិះសិលឹកឆ្នោតដូចកើចោបស្រុកខ្មែរបញ្ចេញឯបងប្អូនដូចបានដឹងអស់ហើយរឿងកើចោបបញ្ចេញរឿងសញ្ញាគ្រិះអាចយកបានតែអញ្ចឹងអញ្ចឹងជាធ្វើឲ្យគេអញស្គាល់អត្តសញ្ញាណរបស់អ្នកបោះឆ្នោតអត់ហើយប្រព័ន្ធដឹកនាំនៅប្រទេសម៉ាឡេស៊ីស្រុកខ្មែរនឹងដូចគ្នាអត់បាទខ្ញុំស៊ូទៅប៉ុណ្្នឹងបាទសូមអរគុណលោកសរឿនច័ន្ទហើយស្វាគមន៍ចូលក្នុងកម្មវិធីបានចូលជាយោបល់បានលោកទៀតក៏សូមបង្កល់ជូនលោកឲ្យផ្ទាល់តែម្ដងសូមចេះបាទសូមអរគុណលោកសរឿនបាទសំណួរទី1តើតើនឹងប្រព័ន្ធដឹកនាំណានៅម៉ាឡេស៊ីមានលក្ខណៈដូចយើងខ្លះស្តៀងខ្លះហើយក៏ខុសទាំងស្រុងខ្លះដូចគ្នាយ៉ាងម៉េចដូចគ្នាក្នុងរយៈពេល50ឆ្នាំជាងម៉ាឡេស៊ីគឺបកកណ្ដាលអំណាចដដែលដូចគ្នានៅពេលលក្ខណៈស្តៀងគ្នាហើយអ្វីដែលខុសគ្នាស្ថាប័នជាតិមួយចំនួនដូចជាប៉ូលីសទាហានគឺអភិក្រិតនៅម៉ាឡេស៊ីមន្ត្រីរាជការអភិក្រិតតុលាការមានលក្ខណៈយុត្តិធម៌ក៏ប៉ុន្តែនៅម៉ាឡេស៊ីមានបញ្ហាស្ថាប័នប្រឆាំងអំពើពុករលួយដែលជាស្ថាប័នធ្វើការងារស៊ើបអង្កេតហ្នឹងប្រធានស្ថាប័នហ្នឹងមិនឯករាជ្យអាជ្ញាធរសាធារណកម្មមិនឯករាជ្យនៅពេលដែលបានផ្លាស់ប្ដូរគណៈបញ្ញយោបាយមានលោកមហាធិរគាត់មកខ្លាចយានយុរ៉ុបមន្ត្រីគាត់ដកប្រធានស្ថាប័នប្រឆាំងអំពើពុករលួយនៅម៉ាឡេស៊ីហើយដកអគ្គសាធារណករចេញភ្លាមដោភ្លាមអញ្ចឹងយើងឃើញថាមានលក្ខណៈខុសគ្នាខ្លះហើយធ្វើឲ្យស្ថាប័នគេហ្នឹងគេអាចដំណើរការស៊ើបអង្កេតប្រកបដោយភាពត្រឹមត្រូវហើយមកដល់ពេលនេះគេរកឃើញភស្តុតាងស្ទើរតែគ្រប់គ្រាន់ដើម្បីដាក់បន្ទុកទៅលោកណាជីបហើយការចាប់ប្រកាន់វាមានករណីលៀងលុយករណីបន្លំខ្លៃបន្លំយកលុយរត់ទៅប្រើជាឯកជនហើយនឹងមានការសុបាន់សូម្បីតែប្រពន្ធរបស់គាត់ដែរណាប្រពន្ធរបស់លោកណាជីបហ្នឹងក៏បានរួចខ្លួនដែរតាមមើលព្រោះគាត់ក៏ទទួលបានលុយពីនឹងដែរនេះគឺសុខគេអាចធ្វើរឿងនឹងបានតកតងនឹងសំណួរទី2របស់លោកតកតងនឹងសញ្ញាឬសិលឹកឆ្នោតរឿងអីវាជារឿងមួយដែលទៀមទាឲ្យការសិក្សាស្វែងយល់ហើយខ្ញុំក៏ឃើញថាមានភាពគួរឲ្យចម្លែកខ្លះដែរដែលតកតងទៅនឹងការតម្រូវថាប្រជាពលរដ្ឋអាចប្រើសញ្ញាអីផ្សេងផ្សេងលំអិតមកតាំងពីបោកដកគុណចែកត្រេ
សញ្ញាភ្នែកមន់ឬក៏លាក់នឹងលាក់វាចម្លែកដែររឿងនេះគឺត្រូវការពេលដើម្បីស្វែងយល់បន្តទៀតបាទលោកសរិទ្ធលោកនៅនឹកឃើញពីរឿងសិចម៉ូពេលប្រឡងខ្ញុំចង់ភ្លេចបាត់ហើយព្រោះយូរដែរហើយបើជា30ឆ្នាំទៅបាទអឺឥឡូវនេះបើយើងបន្តពីរឿងម៉ាឡេបន្តិចទៀតមុននឹងត្រឡប់មកដល់រឿងខ្មែរអឺសហរដ្ឋអាមេរិកគឺបានដាក់ពាក្យប្តឹងដាក់ពាក្យអីដើម្បីឲ្យមានការស៊ើបអង្កេតហើយនឹងទាមទារលុយដែលបាត់ពីគម្រោងដែលលោកបានលើកឡើងគឺជិត5000លានដុល្លារហ្នឹងគឺសហរដ្ឋអាមេរិកតាមរកប្រាក់ដែលបាត់ហ្នឹងគឺចំនួន1700លានដុល្លារបើសិនអ្វីដែលខ្ញុំចង់ដឹងនៅពេលនេះបើសិនជាគ្មានការជំរុញពីខាងសហរដ្ឋអាមេរិកដែលយកចិត្តទុកដាក់លើបញ្ហាហ្នឹងទេតើអាចនឹងបញ្ហានេះវាបាយធ្លាយមកខ្លាំងទេឬក៏អាចបើថាលាក់ទ្រទុកត្រឹមនៅម៉ាឡេស៊ីនឹងបានបាទជាការពិតអាមេរិកមានទូនីតិក្នុងការគេហៅថាបាញ់ផ្សែងណាខ្ញុំប្រើពាក្យបាញ់ផ្សែងហ្នឹងចុះដឹងថាមានរឿងហ្នឹងហើយមានកាសែត New York Times មាន Reuters មានអីចុះព្រោងព្រាតចឹងទៅបានរឿងហ្នឹងវាកើតទៅជារឿងអាស្រូវមួយអញ្ចឹងវាជាដំណើរដើមតោកមកក៏ប៉ុន្តែរឿងនឹងខាងក្នុងក៏គេដឹងដែរគាត់ថាមិនមានឱកាសដោយសារតែណាស់ជីវគាត់ក្តោបអំណាចគាត់នៅកាន់អំណាចដូច្នេះមានអ្នកណាហ៊ានធ្វើអីកើតទេក្រោយមកទៀតនៅពេលដែលអាមេរិកបានធ្វើការស៊ើបអង្កេតអីបន្តបន្តទៅគេរកឃើញថាលុយនឹងមានខ្លះនៅស្វីតសឺឡង់មានខ្លះទៀតនៅហុងកុងប៉ុន្តែនៅច្រើនជាងគេនៅអាមេរិកទាំងតែម្ដងបាទដល់ជាងទៅគេសហការគ្នាលើនឹងរដ្ឋាភិបាលម៉ាឡេស៊ីថ្មីដែលដឹកនាំដោយមហាធិរនឹងគាត់កំពុងតែរៀបចំសំណុំបែបបទដើម្បីយកលុយនឹងត្រឡប់ចូលរដ្ឋថាភិបាលម៉ាឡេស៊ីវិញដើម្បីយកទៅប្រើប្រាស់ក្នុងការអភិវឌ្ឍនៅក្នុងប្រទេសម៉ាឡេស៊ីដូច្នេះលុយនឹងច្រើនគួរសមដែរបាទបាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាដោយផ្ដោតទៅលើប្រធានបទបាទគំរូនៃការប្រឆាំងមន្ត្រីពុករលួយនៅប្រទេសម៉ាឡេស៊ីនិងតើកម្ពុជាអាចរៀនសូត្រយ៉ាងម៉េចបានខ្លះបាទបាទក៏លោកអ្នកស្ដាប់ភ្ញៀវរបស់យើងគឺលោកព្រៀបកុលលោកជានាយកប្រតិបត្តិនៃអង្គការដំណាភិបកម្ពុជាបាទខ្ញុំមានសំណួរប៉ុន្តែឥឡូវចង់ទទួលអ្នកស្ដាប់មួយទៀតចុះព្រោះលោកគាត់មានសំណួរអីប្លែកប្លែកពីខ្ញុំទៀតបាទគឺលោកសារ៉េតបាទលោកអញ្ជើញមកពីខាងខេត្តកំពង់ធំបាទលោកសារ៉េតសូមស្វាគមន៍ចូលក្នុងកម្មវិធី Hello VOA បាទHello VOA ខ្ញុំពីខេត្តត្បូងឃ្មុំឯលោកមរ៉េតបាទត្បូងឃ្មុំបាទសូមអធិស្ឋានលោកណាចាសខ្ញុំសូមជម្រាបសួរ VOA ទាំងអស់គ្នាបាទសូមជម្រាបសួរលោកជាថ្មិនផងបាទបាទសូមសួរតាចាសណែលោកតែលោកជាថ្មិនខ្ញុំស្គាល់ត្រង់ចេះកាលមហាធិរមហាមេតហ្នឹងគាត់បានឈ្នះឆ្នោតទីណាជីប្រស័កហ្នឹងចុះណាជីប្រស័កក៏គាត់នៅកាន់រដ្ឋាភិបាលគាត់មានស្ពតឯងលោកចុះបើដឹងថាគាត់ពុកកលួយហើយខែអីតឡាការមិនចែងកាត់អីធ្វើរកលំហែត្រឹងពុកកលួយហ្នឹងក៏គាត់នៅកាន់រដ្ឋាភិបាលមិនស្គាល់ទៅនឹងណាលោកចុះហេតុឬមួយគាត់មានស្ពតកាន់ក៏អីយ៉ាងមិនដឹងណាជីប្រស័កហ្នឹងគាត់បានកាន់រដ្ឋាភិបាលដល់ឆ្នាំថាធៀមហាមេតហ្នឹងបានថាធៀមហាមេតហ្នឹងគាត់ចាត់ការធ្វើពុកកលួយហ្នឹងមិនស្គាល់ទៅនឹងណាលោកបាទបាទសូមអរគុណលោកសារ៉េតបាទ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 សំណួរនេះស្តៀងជាមួយនឹងលោកសរឿនណាប៉ុន្តែបើមានអីបន្ថែមសូមបន្ថែមខ្លីបើលោកណាបាទអរគុណអរគុណលោកសរ៉េតនៅប្រទេសគេមានទម្លាប់មួយគឺថាគេគោរពដែនសមត្ថកិច្ចទូនីតិរបស់ស្ថាប័នមួយមួយហើយខ្ញុំបានជម្រាបជូនទៅនឹងការឆ្លើយបតបទៅនឹងសំណួរមិញហ្នឹងលោកសរឿនមិញហ្នឹងគឺស្ថាប័នប្រឆាំងអំពើពុករលួយសុបខុបខិតគ្នាជាមួយនឹងលោកណាជីបអកសាវនកខុបខិតគ្នាជាមួយណាជីបពីរនឹងដែលមានសមត្ថកិច្ចស៊ើបអង្កេតលុយនឹងគាត់រកអត់ឃើញគាត់រកអត់ឃើញរកអត់ឃើញដល់ពេលអញ្ចឹងតឡាការធ្វើកើតទេព្រោះត្រូវការរបាយការណ៍ត្រូវការលទ្ធផលអីអញ្ចឹងដល់ពេលអញ្ចឹងប៉ូលីសទាហានយោធាគេឯករាជ្យគេអត់អាចលុបដៃបានទេដោយសារអីថាបានពីរនេះបានប្រាប់ថាអត់មានរឿងអីទេគាត់តែជាការចោតប្រកាន់បែបនយោបាយអញ្ចឹងអាកន្លែងនឹងហ្នឹងតែធ្វើឲ្យអត់មានអ្នកណាអាចធ្វើអីគាត់កើតគាត់បាត់ទទួលបានការដាក់បន្ទុកឲ្យគ្មានផតតាងបាទសូមដោយសារទូនីតិរបស់សហរដ្ឋអាមេរិកខ្ញុំចង់បានយោបល់លោកបន្តិចតើលោកយល់យ៉ាងម៉េចដែរពីការដែលសហរដ្ឋអាមេរិកថ្មីថ្មីនេះបានដាក់
ទនកម្មទៅលើលោកឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងដោយពឹងផ្អែកទៅលើច្បាប់ Global Magnitsky បាទ Global Magnitsky ហ្នឹងដែលយកមកដាក់លើលោកហ៊ីងប៊ុនហៀងហ្នឹងគឺសំដៅទៅលើការរំលោភសិទ្ធិមនុស្សទេក៏ប៉ុន្តែច្បាប់ហ្នឹងក៏អាចសំដៅទៅលើជនប្រព្រឹត្តអំពើពុករលួយដែរតើលោកយល់យ៉ាងម៉េចដែរពីចំណាត់ការនេះបាទនេះជាការវិវត្តថ្មីមួយសម្រាប់ប្រទេសកម្ពុជាតាមពិតច្បាប់ Magnitsky នឹងគឺអនុម័តនៅឆ្នាំ2012ដោយរដ្ឋាភិបាលលោក Barack Obama ដើម្បីដាក់ទោសទៅប្រទេសសូរ៉ូស៊ីទេក្រោយមកទៅមានមនុស្សប្រហែលជា100នាក់ហើយដែលចូលក្នុងមជ្ឈីហ្នឹងណាប៉ុន្តែដោយឡែកនៅកម្ពុជាយើងជាករណីថ្មីទី1ហើយលោក King Bun Hiang គាត់ជាមនុស្សទី1ដែលត្រូវបានអាមេរិកដាក់ចូលទៅក្នុងទណ្ឌកម្មប្រើប្រាស់ឧបករណ៍នយោបាយឬក៏ឧបករណ៍ដាក់ទោសទណ្ឌកម្មគឺ Magnitsky ហ្នឹងអញ្ចឹងជាការវិវត្តថ្មីមួយដែរហើយយើងគួរតែមើលវាថាជាសារមួយដែរសម្រាប់ប្រទេសកម្ពុជាដែលថាអាមេរិកគេមានឧបករណ៍ដាក់ទណ្ឌកម្មច្រើនអានេះគ្រាន់តែទៅមួយទេក្នុងចំណោមផ្សេងផ្សេងទៀតហើយខ្ញុំធ្លាប់បាននិយាយនៅក្នុង Hello VOA ជំនាន់លោកប៉ាជា២ខែមុនណារឿងនឹងដែរថាកាលណាមានអញ្ចឹងគេត្រូវតែមាន1ហើយកាលណាមាន1វាត្រូវមាន2មាន3មាន4អញ្ចឹងត្រូវប្រយ័ត្នហ្នឹងវាអាចថានឹងមានអ្នកផ្សេងទៀតបាទបាទខាងសភាសហរដ្ឋអាមេរិកក៏បានព្រមានអញ្ចឹងដែរថានឹងអាចនឹងមានតទៀតប៉ុន្តែតែចំណាត់ការរហ័សប៉ុណ្ណាហ្នឹងគឺជារឿងមួយដែលអាចពឹងផ្អែកទៅលើស្ថានភាពនយោបាយផងដែរបើតាមប្រសាសន៍របស់ខាងតំណាងរាជសហរដ្ឋអាមេរិកហ្នឹងចូលលោកសម្រាប់លោកដែលជាអ្នកឯកទេសឬក៏ធ្វើកិច្ចការខាងប្រឆាំងអំពើពុករលួយឬក៏អប់រំឲ្យយល់ដឹងពីអំពើពុករលួយហ្នឹងតើច្បាប់ Magnitsky ហ្នឹងអាចជាឧបករណ៍មួយថែមទៀតដើម្បីជួយលោកក្នុងការងារហ្នឹងទេបាទជាការពិតច្បាប់ហ្នឹងជួយយើងបានច្រើនដែរនៅក្នុងចលនាប្រឆាំងអំពើពុករលួយទូទាំងពិភពលោកដោយសារគឺគេបដោតសំខាន់ទៅលើករណី2គឺការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងករណីអំពើពុករលួយអញ្ចឹងក្នុងបេសកកម្មរបស់យើងគឺថាច្បាប់នេះអាចនឹងប្រើក្នុងករណីពិសេសដែលត្រូវការចាំបាច់បាទចុះដោយឡែកក្នុងករណីប្រទេសកម្ពុជាគឺខ្ញុំបានសួរលោកពីខាងដើមពីថាតើការដែលរដ្ឋាភិបាលលោកមហាធាចាត់ការនឹងវាអាចជាការប្រឆាំងអំពើពុករលួយដោយចេតនាពិតប្រាកដមែនឬក៏ជាការប្រើប្រាស់លេសដើម្បីសងសឹកនយោបាយទៅវិញហើយលោកបានឆ្លើយថាទាំងពីរមិញហ្នឹងបាទចុះសម្រាប់កម្ពុជាវិញតើយើងទៅមានវិធានការយ៉ាងម៉េចដើម្បីការពារករណីដូចអញ្ចឹងបើសិនជាថ្ងៃណាមួយឥឡូវថាគណៈបកប្រជាជនកម្ពុជាលោកកាន់អំណាចជាង30ឆ្នាំមកហើយបាទជិត40ឆ្នាំទៅហើយតើបើសិនជាក្នុងករណីដែលគាត់ធ្លាក់ពីអំណាចអាចនឹងមានបកមួយទៀតឡើងមកគាត់ប្រើប្រាស់វិធីហ្នឹងសងសឹកវិញដោយសារដើម្បីកុំឲ្យមានការសងសឹកអញ្ចឹងតើអ្នកដែលកាន់អំណាចរាល់ថ្ងៃនេះគួរតែប្រព្រឹត្តខ្លួនយ៉ាងម៉េចបាទយើងនិយាយបានយើងមើលសាវតាប្រទេសម៉ាឡេស៊ីណានៅពេលដែលបកកាន់អំណាចគាត់គ្រប់គ្រងអំណាចហ្នឹងគាត់ធ្វើទុកបុកម្នេញបកប្រឆាំងណាគាត់ចាប់មេបកដាក់ពន្ធនាគារម្ដងជា2ដងរោរឿងរោហេតុសពបែបសពយ៉ាងដល់អញ្ចឹងទៅវប្បធម៌ហ្នឹងវាធ្វើឲ្យចង់មិនចង់មានអរិយភាពការគុំគួននៅក្នុងខ្លួនណាបាទដល់ពេលហើយដល់ពេលមានការផ្លាស់ប្ដូរបាក់ទៅវាចេញលទ្ធផលមកវាអាចជារូបភាពនៃការសងសឹកខ្លះក៏ប៉ុន្តែដើម្បីបកស្រាយគេហៅថាបែបនយោបាយឲ្យត្រូវគេហៅថា political correctness គេដាក់វាទៅជាការអនុវត្តនីតិរដ្ឋទាំងពីរខ្ញុំមើលឃើញទាំងពីរអញ្ចឹងវាជាមេរៀនមួយហើយខ្ញុំថាដើម្បីយើងជៀសវាងអាហ្នឹងកុំឲ្យមានស្ថានភាពបែបហ្នឹងទៅថ្ងៃអនាគតគួរតែអ្នកនយោបាយដូរវប្បធម៌នយោបាយដូរយ៉ាងម៉េចទៅដូរវប្បធម៌នយោបាយពីការគេហៅថាប្រឆាំងគ្នាជាលក្ខណៈបុគ្គលគុំគួនរបៀបជាគេហៅថាចង់ឈ្នះចង់ចាញ់ស្លាប់រស់ឲ្យទៅជាលក្ខណៈមួយគេហៅថាការជជែកគ្នាប្រកួតប្រជែងគ្នាប្រកួតប្រជែងគ្នាដោយគោលនយោបាយណាហើយមានផ្នត់គំនិតមួយគឺថាខ្មែរដូចគ្នាជែកគ្នាប្រជាប្រគមត្រគំនិតណានយោបាយណាទួយគាត់បោះឆ្នោតហើយយើងបង្កើតទំនាក់ទំនងល្អបង្កើតវប្បធម៌នឹងពីឥឡូវទៅដើម្បីយើងជៀសកុំឲ្យថ្ងៃក្រោយទៅអាចថាចូលដានជើងម៉ាឡេស៊ីវាអាចទៅជារឿងមួយនាំឲ្យមានភាពស្មុគស្មាញបាទបាទប៉ុន្តែនៅកម្ពុជាគឺមានប្រធានគណៈបកប្រឆាំងគឺលោកកឹមសុខាបាទជាប់ពន្ធនាគារទៅហើយហើយលោកសំរៀងស៊ីហ្នឹងគឺថាគាត់នៅនិរទេសខ្លួនប្រហែលជា4 5ដងទៅហើយតែអ្នកទាំងអស់នោះអាចនឹងត្រជាក់ចិត្តទេបើសិនជាគាត់មានឱកាសនៅក្នុងការចូលកាន់អំណាចទៅវិញ
ខ្ញុំមិនមែនលោកកឹមសុខាមិនមែនលោកសំនឹកស៊ីខ្ញុំមិនអាចទៅទាយចិត្តគាត់បានទេណាតែខ្ញុំជឿថាមានវិធីដែលយើងអាចបន្សាបយើងអាចសម្រោះសម្រួលគ្នាហើយខ្ញុំជឿថាពួកគាត់សិតតែដឹងហើយណាវីរៈបរោះនៅលើពិភពលោកគឺសិតតែអ្នកត្រូវបានគេធ្វើបាបរហូតដល់ចុងក្រោយមកគាត់បានទទួលជាវីរៈបរោះងាយជាវីរៈបរោះដោយសារតែគាត់អនុគ្រោះការធ្វើបាបហ្នឹងលើកឧទាហរណ៍ដូចអង្សានសុជីឧទាហរណ៍ដូចជាលោក Nelson Mandela ខ្ញុំសង្ឃឹមថាអ្នកអេសរាជនយោបាយគាត់មើលឃើញវិញឆ្ងាយហើយគាត់រក្សាកេរដំណែលកេរឈ្មោះក៏ដូចជាវប្បធម៌នយោបាយដែលអាចឈានទៅរកផ្លូវនឹងដែរបាទសូមអរគុណលោកអភិបាលកលដែលបានបញ្ជាក់យ៉ាងច្បាស់អំពីដូចថាអ្វីដែលជាផ្លូវសម្រាប់ប្រទេសកម្ពុជាហើយនិងអ្វីដែលបានកើតមានឡើងនៅប្រទេសម៉ាឡេស៊ីដែលជាគំរូបាទខ្ញុំមានសំណួរច្រើនពីតាម Facebook មកដែរគឺខ្ញុំសូមយកសំណួរមួយគឺរបស់លោកប្រីបាទបាទឈ្មោះគាត់ដាក់ឈ្មោះរហស្សនាមទេគឺខ្ញុំសូមបានអានឈ្មោះរហស្សនាមគឺអាននេះអានខ្លឹមសារតែម្ដងទៅគាត់ថាលោកបានលើកឡើងពីខាងដើមមិញថាអាចនឹងមាន2មាន3ទៀតហើយកន្លងមកមានអ្នកដែលនិយាយថាហេតុអីបានទៅដាក់អ្នកយាមទ្វារសហរដ្ឋអាមេរិកដាក់អ្នកយាមទ្វារមិនក៏មិនដាក់ចំម្ចាស់ផ្ទះតែម្ដងគឺចង់សម្ដៅទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្ដងនោះក្នុងការដាក់ទណ្ឌកម្មនោះបាទតើតស៊ូអាមេរិកបណ្ដឹងបាទខ្ញុំអាចទាយបានទេបាទបាទសូមអរគុណលោកព្រឹបកលច្រើនបាទអឺដែលបានចូលជួបវាគ្មិននៅក្នុងកម្មវិធី Hello VA បាទដោយសារយើងជិតមកដល់ទីបញ្ចប់ហើយខ្ញុំចង់ឲ្យលោកបញ្ជាក់បន្ថែមទៀតថានៅសហរដ្ឋអាមេរិកដូចលោកបាននិយាយអញ្ចឹងគឺខាងតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណការចាក់ចេញសំទុះសេចក្តីប្រកាសរបស់រដ្ឋបាលត្រឹមកាលពីថ្ងៃអង្គារថាខ្លួនដកថយចេញពីក្រុមប្រឹក្សាសន្តិសុខសំទុះដកចេញពីក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានបង្កើតឲ្យមានភាពចន្លោះប្រហោងមួយដែលប្រទេសចិនចង់បំពេញហើយការនេះគំរាមកំហែងការងារមកចាត់របស់អង្គការនេះទូណាជាសហរដ្ឋអាមេរិកបានរិះគន់ក្រុមប្រឹក្សានេះថាផ្ដោតការយកចិត្តទុកដាក់លើប្រទេសអ៊ីស្រាអែលនិងសមាជិកភាពរបស់ប្រទេសខ្លះជាអ្នករំលោភលើសិទ្ធិមនុស្សក៏ដោយក៏ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិដែលមានប្រទេស47ជាសមាជិកបានបំពេញមុខនីតិសំខាន់មួយក្នុងការឧបត្ថម្ភជួយផ្ដើមនិងការពារសិទ្ធិមនុស្សសកលអ្នកការទូតប្រចាំប្រទេសជាន់ខ្ពស់ម្នាក់បាននិយាយថាក្រុមប្រឹក្សានេះបានសរសេររបាយការណ៍ល្អនិងខ្លាំងអំពីឧក្រិដ្ឋកម្មសង្គ្រាមនិងការរំលោភធ្ងន់ធ្ងរឯទៀតជាពិសេសសេចក្តីរាយការណ៍របស់អង្គការនេះអំពីប្រទេសសេរីកូរ៉េខាងជើងអ៊ីរ៉ង់សេរីលង្កានិងប្រទេសភូមាជារបាយការណ៍មានសារៈសំខាន់ពិតប្រាកដប្រទេសជប៉ុនបានសម្រេចលុបចោលលំហាត់ជំនះខ្លួនដែលបានត្រូវរៀបចំសម្រាប់ប្រំប្រៀបប្រទេសនៅពេលមានការវាយប្រហារដោយកំជឹកមីស៊ីលផ្លោងពីប្រទេសកូរ៉េខាងជើងដោយនិយាយយោងដល់ការស្រុះស្រួលគ្នាខាងការទូតការពីពេលថ្មីៗនេះនៅក្រៅជំនួបកម្ពុជាពីសប្តាហ៍មុនរវាងលោកគីមជុងអ៊ុននិងលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំពួកមន្ត្រីនៅក្នុងស្រុកថូឈីហ្គីបាននិយាយថាលំហាត់ជំនះខ្លួនមួយមានកំណត់ធ្វើនៅសប្តាហ៍ក្រោយបានត្រូវលុបចោលតាមសំណើរបស់រដ្ឋាភិបាលក្រុងតូក្យូលំហាត់ជំនះខ្លួនត្រូវកំណត់ធ្វើនៅក្នុងស្រុកយ៉ាងតិចណាស់8នៅពេលបន្ទាប់មកទៀតក្នុងឆ្នាំនេះក៏បានត្រូវផ្អាកដែរទោះណាជាមានសក្តីសម្រាប់លុបចោលលំហាត់ជំនះខ្លួនក៏ដោយក៏រដ្ឋាភិបាលក្រុងតូក្យូនៅតែគ្រោងដាក់ពង្រាយប្រដាប់បាញ់ទម្លាក់កំជឹកមីស៊ីលធុនអេជីសមានមូលដ្ឋាននៅលើដី2គ្រឿងមិនឲ្យហួស2ឆ្នាំ2023រដ្ឋាភិបាលសេរីកំពុងដាក់ពង្រាយកងកម្លាំងយោធារបស់ខ្លួននៅក្នុងតំបន់ភាគខាងត្បូងប្រទេសដើម្បីត្រៀមរៀបចំសម្រាប់ការវាយប្រហារលើក្រុងដារ៉ានៅទីក្រុងឃ្យូណេត្រាស្របពេលដែលការប្រយុទ្ធគ្នានៅភាគខាងជើងនិងភាគអាគ្នេយ៍ប្រទេសកំពុងចុះថមថយឥទ្ធិពលលោក Abdullah Nasser ដែលជាសមាជិកម្នាក់នៃអង្គការ White Helmets នៅក្នុងទីក្រុងដារ៉ា
បាននិយាយប្រាប់ VOA ថាមនុស្សកំពុងត្រៀមខ្លួនដើម្បីទប់ទល់នឹងការវាយប្រហារនេះលោកបាននិយាយយ៉ាងដូចនេះថាទីហ៊ានសេរីកំពុងត្រៀមខ្លួនរួចរាល់ហើយហើយមនុស្សគ្រប់គ្នាកំពុងត្រៀមប្រយុទ្ធមន្ត្រីអ៊ីរ៉ង់ម្នាក់បាននិយាយថាអាជ្ញាធរដែលស៊ើបអង្កេតអំពីការចាប់ប្រកាន់ស្ដីពីការចាប់ពង្រត់និងការរំលោភសិទ្ធិសន្តិវៈពួកស្ត្រីក្នុងប៉ែកអាគ្នេយ៍នៃប្រទេសអ៊ីរ៉ង់បានបញ្ជាក់ថាយ៉ាងហោចណាស់អ្នកត្អូនត្អែម្នាក់បានត្រូវរំលោភមែននៅក្នុងសេចក្តីសម្ភាសន៍មួយជាមួយទីភ្នាក់ងារព័ត៌មានអ៊ីស្នារបស់រដ្ឋនៃប្រទេសអ៊ីរ៉ង់ត្រូវបោះពុម្ពផ្សាយតាមពិធីពុទ្ធលោកអ៊ីប្រាហ៊ីមហាមីឌីប្រធានតុលាការនៃខេត្តស៊ីស្តានបាលូជីស្តានបាននិយាយថាស្ត្រីម្នាក់ក្នុងបណ្ដាស្ត្រី3នាក់ដែលបានដាក់ពាក្យត្អូញត្អែថាពួកគេបានត្រូវរំលោភផ្លូវភេទនៅក្នុងទីក្រុងអ៊ីរ៉ាន់ឆាបានត្រូវបញ្ជាក់ថាជាជនរងគ្រោះដោយសារការរំលោភបែបនេះដោយពួកអ្នកពិនិត្យខាងវិទ្យាសាស្ត្រនេះជាការបញ្ជាក់លើកទី1អំពីជនរងគ្រោះដោយសារការរំលោភសិទ្ធិសន្តិវៈក្នុងទីក្រុងអ៊ីរ៉ាន់ឆាចាប់តាំងពីអ៊ីម៉ាមម្នាក់ដែលជាមេដឹកនាំពិធីសូត្រធម៌កាលពីថ្ងៃសុក្របានធ្វើឲ្យប្រទេសអ៊ីរ៉ង់ភ្ញាក់ផ្អើលកាលពីថ្ងៃទី15ខែមិថុនានៅពេលលោកបានប្រើប្រាស់ពិធីទេសនាមួយដើម្បីប្រកាសថាស្ត្រីក្នុងមូលដ្ឋាន41នាក់បានត្រូវចាប់ពង្រត់និងបានត្រូវរំលោភខាងភេទដោយបរិសុទ្ធអ្នកកាលពីពេលថ្មីថ្មីនេះក្រុមជនអំបូបាលូជីសជាអ្នកស្រុកភៀចច្រើននៅក្នុងខេត្តឈីស្តានបាលូជីស្តានដែលជាពួកជនកាន់សាសនាអ៊ីស្លាមនិកាយស៊ុននីនៅក្នុងប្រទេសអ៊ីរ៉ង់ដែលមានប្រជារាស្ត្រច្រើនបំផុតជាពួកស៊ីអៃតប្រទេសកាណាដានឹងអនុញ្ញាតឲ្យពលរដ្ឋខ្លួនជក់កញ្ឆានៅទូទាំងប្រទេសចាប់ផ្ដើមពីថ្ងៃទី17ខែតុលាតទៅសេចក្តីប្រកាសនេះធ្វើឡើងបន្ទាប់ពីសភាកាណាដាទាំងពីរបានបោះឆ្នោតផ្ដល់ភាពស្របច្បាប់ឲ្យពលរដ្ឋប្រើប្រាស់កញ្ឆាសម្រាប់លំហែកាយការអនុម័តនេះធ្វើឲ្យកាណាដាជាប្រទេស G7 ទី1ដែលអនុញ្ញាតឲ្យប្រជារាស្ត្រខ្លួនជក់កញ្ឆាបានកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com